ូមក្រាបថ្វាយបង្គំព្រះករុណាព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពជំរាបសួរទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីតទៅនេះសូមស្ដេចយាងតតនិងទស្សនាព្រះរាជកម្មភាពព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រមទាំងព្រះរាជវង្សានុវង្សដែលមានជាបន្តបន្ទាប់ដូចតទៅព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជរតីប្រោសព្រះរាជទានអង្គញាថៃជាហួតប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុនពេញហួតគ្រប់ព្រមទាំងក្រុមគ្រួសារនិងសហការីចូលក្រាបថ្វាយបង្គំគាល់នៅព្រះមហាប្រសាទខេមរិនក្នុងព្រះបរមរាជវាំងវេលាម៉ោង11ព្រឹកថ្ងៃទី6ខែមិថុនាឆ្នាំ2019ក្នុងខណៈពេលដែរអង្គញាថៃជាហួតបាននាំមកនៅដងវាយថ្វាយព្រះករុណាជាអម្ចាស់ចម្រិតត្បូងមានជាថវិកាចំនួន400លានរៀលថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរមានជាថវិកាចំនួន400លានរៀលដើម្បីថ្វាយនៅការចូលរួមដង្ហែតាមព្រះរាជកម្មភាពមនុស្សធម៌ដ៏ឧត្តុង្គឧត្តមរបស់ព្រះអង្គទាំងទ្វេឲ្យសម្រេចទទួលបានមហាជោគជ័យដ៏ត្រចះត្រចង់បន្ថែមទៀតក្នុងឱកាសនោះអង្គញាថៃជីហួតបានថ្វាយកន្ត្រកផ្កាដ៏ស្រស់ស្អាតចំនួន2កន្ត្រកថ្វាយព្រះករុណាជាអម្ចាស់ចម្រិតត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបង្ហាញពីមនោសញ្ចេតនាស្វាមីភក្តិប្រកបដោយការគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងថ្វាយនូវការចម្រើនសិរីសួស្តីជ័យមង្គលព្រះបរមសុខព្រះជន្មវស្សាយឺនយូរថ្វាយព្រះអង្គទាំងទ្វេដោយឡែកព្រះករុណាជាអម្ចាស់ចម្រិតត្បូងបានសពព្រះរាជរតីប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនអង្គញាថៃជាហួតទទួលបានផ្ដិលប្រាក់លោកជំទាវទទួលបានថាប្រាក់ដោយមានលម្អនៅក្បូរក្បាច់ចម្លាក់ប្រពៃណីយ៉ាងល្អប្រណិតសៀវភៅស្ដីអំពីព្រះរាជកម្មភាពសង្គមកិច្ចមនុស្សធម៌និងព្រះរាជសមិទ្ធផលជាព្រះរាជអំណោយដ៏ថ្លៃថ្លារបស់ព្រះមហាក្សត្រប្រោសព្រះរាជទានដល់ប្រជារាស្ត្រកម្ពុជានៅតាមបណ្ដាខេត្តទូទាំងប្រទេសក្នុងឆ្នាំ2018អង្គញានិងលោកជំទាវព្រមទាំងក្រុមគ្រួសារនិងសហការីទទួលបានការប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ជាព្រះរាជសង្ហាអមព្រះបរមឆាយាល័ក្ខណ៍ព្រះករុណាជាអម្ចាស់ជីវិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតផងដែរជាមួយគ្នានេះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គបានសពព្រះរាជទីប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនអង្គញាថៃជីហួតនិងលោកជំទាវទទួលបានគ្រីស្តាល់ស្ដីពីការអបអរសាទរនិងថ្វាយព្រះពរព្រះករុណាព្រះមហាព្រះក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសព្រះរាជពិធីបុណ្យចម្រើនព្រះជន្មព្រះអង្គគម្រប់90ព្រះវស្សា DVD ស្ដីពីកម្រងបទចម្រៀងដ៏ពិរោះពិរោះជាទីពេញនិយមពីសំណាក់អ្នកស្ដាប់ជាតិនិងអន្តរជាតិដែលជាស្នាព្រះហស្តដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះវររាជបិតាវប្បធម៌សិល្បៈជាតិ
DVD ស្ដីពីព្រះរាជសកម្មភាពក្នុងសារមន្ទីរព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុសៀវភៅបង្ហាញអំពីសមិទ្ធផលរីកចម្រើនថ្កុងថ្កើងក្នុងសម័យសង្គមរាជនិយមសៀវភៅស្ដីអំពីព្រះរាជសកម្មភាពដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្ររបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងរយៈពេលពេញមួយព្រះជន្មព្រះអង្គបានយកអំពីព្រះកាយពលព្រះបញ្ញាញាណក្នុងព្រះរាជកិច្ចបម្រើប្រទេសជាតិលើគ្រប់វិស័យនិងសិភៅស្ដីអំពីព្រះរាជសកម្មភាពសង្គមគិច្ចមនុស្សធម៌និងព្រះរាជសមិទ្ធផលជាព្រះរាជអំណោយដ៏ឧត្តុង្គឧត្តមរបស់សម្ដេចព្រះមហាក្សត្រីប្រុសព្រះរាជទានដល់ប្រជារាស្ត្រកម្ពុជានៅតាមបណ្ដាខេត្តទូទាំងព្រះរាជាណាចក្រកម្ពុជាពីក្នុងឆ្នាំ2013ដល់ឆ្នាំ2017អគ្គញាថៃជីហួតប្រធានក្រុមប្រឹក្សាពិបាលក្រុមហ៊ុនពេញហួតគ្រប់បានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយព្រះករុណាចំពោះម្ចាស់ចម្រិតត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជតីប្រុសព្រះរាជទានអគ្គញាព្រមទាំងក្រុមគ្រួសារនិងសហការីចូលក្រាបថ្វាយបង្គំគាល់ថ្វាយដង្វាយក្នុងឱកាសដ៏ថ្លៃថ្លានេះអគ្គញាថៃជាហួតបានថ្វាយនូវសេចក្តីគោរពនិងរលឹកទូលសាក់សួរអំពីព្រះរាជសុខភាពនិងសូមថ្វាយព្រះសពសាធុការពរដល់បវរមហាមង្គលក្នុងឱកាសព្រះរាជពិធីបុណ្យចម្រើនព្រះជន្មព្រះករុណាជាអង្គម្ចាស់ចម្រិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គទាំងទ្វេបានប្រកបតែនឹងសិរីសួស្តីជ័យមង្គលព្រះបរមសុខគ្រប់ប្រការព្រះរាជសុខុមាលភាពដល់អបរិបូរនិងមានព្រះជន្មយឺនយូរជាង100ព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់សុខសាន្តសុបោសុបាយដល់កូនចៅចៅទួតរបស់ព្រះអង្គជាតារាបតរៀងទៅអង្គញាថៃជាហួតប្រធានក្រុមប្រឹក្សាពិបាលក្រុមហ៊ុនពេញហួតគ្រប់បានសម្ដែងនៅសេចក្តីរំភើបរីករាយនិងកោតស្ញប់ស្ញែងជាទីបំផុតដែលបានឃើញអំពីព្រះរាជសកម្មភាពបម្រើជាតិដ៏ឧត្តុង្គឧត្តមលើគ្រប់វិស័យរបស់ព្រះករុណាចៅម្ចាស់ចម្រិតត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាពិសេសព្រះរាជសកម្មភាពមនុស្សធម៌ដ៏ឧត្តុង្គឧត្តមរបស់ព្រះអង្គទាំងទ្វេមានរូបភាពខ្ពង់ខ្ពស់ជានិច្ចអង្គញាថៃជីហួតសូមថ្វាយនៅដងវាយដែលកាត់ឡើងពីសក្តិជ្រះថ្លារបស់អង្គញាក្នុងពេលនេះថ្វាយនឹងការចូលរួមដង្ហែតាមព្រះរាជសកម្មភាពមនុស្សធម៌ដ៏ថ្លៃថ្លារបស់ព្រះអង្គទាំងទ្វេដែលតែងតែផ្សព្វផ្សាយគ្រប់ពេលវេលាចំពោះសុខទុក្ខរបស់ប្រជារាស្ត្រជាកូនចៅចៅទួតរបស់ព្រះអង្គនៅគ្រប់ទិសទីនាពេលកន្លងមកព្រះករុណាចៅម្ចាស់ចម្រិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជតីប្រុសព្រះរាជទាននៅសក្តីនឹករលឹកសាក់សួរសុខទុក្ខស្វាគមន៍យ៉ាងរាក់ទាក់កក់ក្តៅប្រកបដោយព្រះរាជរតីស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅចំពោះអង្គញាប្រធានក្រុមប្រឹក្សាពិបាលក្រុមហ៊ុនពេញហួតគ្រប់ព្រមទាំងក្រុមគ្រួសារនិងសហការីព្រះករុណាចៅម្ចាស់ចម្រិតត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គមានព្រះរាជរតីកោតសរសើរដ៏កក់ក្តៅចំពោះអង្គញាប្រធានក្រុមប្រឹក្សាពិបាលក្រុមហ៊ុនពេញហួតគ្រប់ដែលបានធ្វើការវិនិយោគនៅព្រះរាជាណាចក្រកម្ពុជាជាការងារដ៏មានសារៈសំខាន់ក្នុងការផ្ដល់ជូននៅការងារឲ្យប្រជាពលរដ្ឋកម្ពុជាមានការងារធ្វើនិងបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងកិច្ចដំណើរការអភិវឌ្ឍនៅកម្ពុជា
ព្រះករុណាចង់ម្ចាស់ចម្រិតត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រះអង្គសូមថ្លែងអំណរគុណចំពោះអង្គការថៃជាហួតប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុនពេញហួតគ្រប់ដែលបានដំណើរដងវាយដល់ច្រើនថ្វាយព្រះអង្គទាំងទ្វេក្នុងឱកាសនេះហើយដងវាយដែលកាត់ឡើងពីសេចក្តីសប្បុរសស្នេហាប្រជារាស្ត្រកម្ពុជាពីសំណាក់អង្គការប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុនពេញហួតគ្រប់នៅពេលនេះព្រះអង្គនឹងប្រោសប្រារិយទានឲ្យបានដល់ដៃប្រជារាស្ត្រក្រីក្រជួបការលំបាកខ្វះខាតក្នុងជីវភាពដើម្បីជាគុណប្រយោជន៍ជួយសម្រាលនៅទុក្ខលំបាករបស់បងប្អូនរស់នៅតាមមូលដ្ឋាននានាក្នុងពេលដ៏ឆាប់ឆាប់ខាងមុខនេះក្នុងឱកាសដ៏ពិសេសវិសាលនោះដែរព្រះករុណាចៅម្ចាស់ចម្រិតត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រមទាំងម្ចាស់ដងវាយបានយាងនឹងអញ្ជើញទទួលដងវាយជាថវិកាដែលអង្គការថៃជាហួតបានថ្វាយព្រះករុណាចៅម្ចាស់ចម្រិតត្បូងមានជាថវិកាចំនួន400លានរៀលនឹងថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតមានជាថវិកាចំនួន400លានរៀលក្នុងឱកាសដ៏ល្អប្រពៃនោះដែរព្រះអង្គទាំងទ្វេបានសពព្រះរាជរតីប្រោសព្រះរាជទាននៅពោជ័យសិរីមង្គលនិងមហាព្រះរាជកុសលដែលកាត់ឡើងពីដងវាយប្រកបដោយសន្តានចិត្តរថ្លានេះជូនម្ចាស់ដងវាយសូមបានប្រកបនូវសុខភាពល្អអាយុយឺនយូរនិងទទួលបានជោគជ័យថ្មីថ្មីថែមទៀតក្នុងការបំពេញនៅគ្រប់ភារកិច្ចព្រះរាជសកម្មភាពព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រមទាំងព្រះរាជវង្សានុវង្សដែលសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាតើបានស្ដេចយាងទតនិងទេសនានៅពេលនេះចប់តែប៉ុណ្ណេះសូមគោរពអញ្ជើញទូរទស្សនិកជនទស្សនាព័ត៌មានជាតិវិញម្ដងខ្ញុំម្ចាស់នាងខ្ញុំសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា